บ่าจังថ្ងៃនេះខ្ញុំធ្វើលំហាត់មួយទៀតលក្ខណៈធ្វើរូបបាទទៅយកឃើញតែរៀងណាឃើញតែរៀងវាឲ្យដាក់ដាក់ background ថ្មីអញ្ចឹងបាទហើយពេលខ្លះដូចយើងពិបាកហៅឈ្មោះដែរតែឥឡូវយើងមើលតែមកទៅបាទយើងចាំដើរមើលវាមកទី1ខ្ញុំមានរូបនឹងមួយមកហើយខ្ញុំកាត់តាមរៀងដែលចង់ធ្វើនឹងទៅណាបាទឥឡូវឧទាហរណ៍ខ្ញុំយកធ្វើរូបមកមកផ្ទាំងហ្នឹងហ្មងបាទឧទាហរណ៍ហើយខ្ញុំយកអីមកកាត់បាទសំខាន់យើងចង់កាត់យ៉ាងម៉េចឲ្យវាស្អាតយើងធ្វើនឹងទៅឥឡូវខ្ញុំក៏ទៅឧទាហរណ៍ថាខ្ញុំផលិតបែបហ្នឹងបាទខ្ញុំយក tool ផលិតហ្នឹងតែម្ដងបាទបាទអញ្ចឹងហើយយើង control J ដើម្បី copy រូបដែលយើងបានស្លេចនឹងចេញមក control J បាទឃើញគេវាបានមួយទៀតណាអានេះអាក្រូវិញមែនទេយើងយកអានេះមកប្រើបាទហើយយើងចូល image បាទធ្វើឲ្យវាទៅជាសខ្មៅណាបាទនេះកន្លែងនេះអឺយើងសរេយើងចង់ឲ្យបានសល់ប៉ុណ្ណាទីប៉ុណ្ណាបាទមួយពីរគេខ្លាចគេមើលលែងស្គាល់បាទម្ចាស់រូបហើយបាទយើងដាក់មកល្មមដែលអាចមើលវាជាសខ្មៅយកដាក់ព្រីមលើអាយយឺតដល់អីហ្នឹងបាទតែនេះគឺខ្ញុំឆ្នៃពណ៌ទេបើតកតោនឹងធ្វើឲ្យយើងពណ៌ប្លែកទេមិនមកពណ៌អីទេអឺគាត់ទៅធ្វើឆ្នៃហើយយើងអាចយកទៅបន្ថែមនៃចង់បោះពុំវិញយើងដកពណ៌វាតាមហ្នឹងទៅឥឡូវឲ្យខ្ញុំឧទាហរណ៍យកប៉ុណ្ណឹងណាโอเคមកហើយខ្ញុំដាក់ឲ្យវាយើង smooth បន្តិចបាទអញ្ចឹងខ្ញុំរកន្លែងដែលត្រូវដាក់ឲ្យវាយើង smooth ហ្នឹងបាទចាចេះនេះបាទយកនេះបាទហើយយកកន្លែងនេះមកបាទអញ្ចឹងឲ្យវាយើងរសៃ smoothធំធំទៅចឹងណាខ្ញុំយកនឹងមកអូខេបាទបន្តមកយើងយក select យក color range បាទហើយជិចលើពណ៌ខ្មៅនឹងមកហើយយើងយកសូបណាណានេះបាទសូបណាហើយយើងយកឲ្យវាសូបពណ៌វាយប៉ុណ្ណឹងបាទនេះបន្តមកទៀតយើងបង្កើត layer មួយទៀតដែលយើងត្រូវចង់បានទំហំប៉ុណ្ណាយើងបង្កើតប៉ុណ្ណឹងទៅហើយយើងលើកនេះបាទលើកចំពណ៌ខ្មៅណាបាទលើកយកចេញមកនេះណាហើយយើងប្រូមវាតិចទៅដោយសារកដាស់យើងវាតូចយើងរូបយើងធំមើលទៅឃើញធំណាអញ្ចឹងតូចពេកហើយខ្ញុំព្រិចមកវិញបាទអញ្ចឹងណាបាទឧទាហរណ៍យកបានអញ្ចឹងណាបាទហើយខ្ញុំបិទនេះចោលទៅបន្តមកទៀតខ្ញុំយក background ណាមួយយកមកឆ្នៃវាណា background ដាក់ចូលអឺបាទយើងចង់បានអីយកហ្នឹងបាទហើយខ្ញុំអូសវាចូលបាទអូ background នេះតូចពេកណា control T ខ្ញុំបិទវាធំតិចមកបាទបាទខ្ញុំយកប៉ុណ្ណឹងណាអឺបន្តមកទៀតគឺខ្ញុំជិចអាឡ័យជាប់ហើយដាក់មកចំកន្លែងនេះរវាង background ហ្នឹងហើយនឹងរូបនេះបាទដាក់ចំដាក់ហ្នឹងមកអូខេអញ្ចឹងយើងហ្នឹងហើយយើងឆ្នៃបានជា style រូបមនុស្សហ្នឹងដែលមានដូចជា background វាចូលក្នុងហ្នឹងអញ្ចឹងណាឃើញទេបាទខ្លែកអញ្ចឹងបើយើងចង់បោះពុំវាយើងគឺដកពណ៌ទៅតាមខ្ញុំប្រាប់លោកមុនហ្នឹងទៅបាទអញ្ចឹងហ្នឹងហើយប៉ណ្ណឹងណារូបហ្នឹងគឺស្ទើរ style តែប៉ណ្ណឹងទេបាទអញ្ចឹងហ្នឹងហើយអរគុណបាទ